វណ្ណេតសុវណ្ណភូមិមាននក់ដីឡូទទួលបានប្លង់រឹងបាទប្រកាសណាជាម្ចាស់ជីវិតលើត្បូងព្រះបាទសម្តេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតបានសពព្រះរាជហឫទ័យប្រោះព្រះរាជទានព្រះរាជសារមួយជាភាសាអង់គ្លេសដើម្បីចូលរួមអបអរសាទរជូនប្រធានាធិបតីស៊ីជីនពីងក្នុងឱកាសអបអរខួបលើកទី70នៃការបង្កើតសាធារណរដ្ឋប្រជាមានិតចិននៅថ្ងៃទី1ខែតុលាឆ្នាំ2019នេះប្រទេសចិនបានប្រារព្ធពិធីដ៏ធំបំផុតគឺការអបអរនៅខួបទី70ឆ្នាំនៃការបង្កើតសាធារណរដ្ឋប្រជាមានិតចិននៅក្នុងរដ្ឋធានីប៉េកាំងដែលមានការចូលរួមពីមន្ត្រីគ្រប់ជាន់ថ្នាក់នៃគណៈបកកុម្មុយនីសចិនព្រមទាំងបណ្ដាភៀវជាតិនិងអន្តរជាតិជាច្រើនម៉ឺនសែននាក់នៅក្នុងអង្គពិធីទាំងមូលដែលត្រូវបានប្រារព្ធឡើងនៅលើទីលានប្រវត្តិសាស្ត្រធៀនអានមីននៃរដ្ឋធានីប៉េកាំងលោកស៊ីជីនពីងក្នុងនាមជាប្រធានរដ្ឋចិនបានថ្លែងសារប្រកបដោយអត្ថន័យយ៉ាងជ្រាលជ្រៅទៅកាន់ប្រជាជាតិរបស់ខ្លួនអមទៅដោយការគូសបញ្ជាក់នៅគោលដៅយុទ្ធសាស្ត្រព្រមទាំងការបដិញ្ញាចរបស់ជនជាតិចិនទាំងអស់ក្នុងការបន្តដំណើររួមរួមជាតិព្រមទាំងអភិវឌ្ឍសេដ្ឋកិច្ចចិនឲ្យខ្លាំងក្លានិងប្រកបដោយមេត្តាភ្លឺស្វាងបន្ថែមទៀតគូបញ្ជាក់ផងដែរថានៅថ្ងៃអង្គារគឺជាខួប70ឆ្នាំនៃការប្រកាសបង្កើតសាធារណរដ្ឋប្រជាមានិតចិនដោយអតីតប្រមុខដឹកនាំចិនលោកម៉ៅសេតុងកាលពីថ្ងៃទី1ខែតុលាឆ្នាំ1949បន្ទាប់ពីបកកុម្មុយនីសចិនបានវាយបំបាក់បន្ទាប់របស់ចាងខៃជាឲ្យរត់ភៀសខ្លួនទៅកាន់កោះតៃវ៉ាន់បាទយើងឃើញថានៅក្នុងនោះមានកម្រងរូបភាពជាច្រើនដែលបង្ហាញអំពីមហាអំណាចយក្សចិនបាទដែលនៅក្នុងការប្រារព្ធពិធីនេះគឺថាមិនត្រឹមតែបង្ហាញនៅសព្វាវុធដ៏អស្ចារ្យរបស់ខ្លួនតែប៉ុណ្ណោះទេគឺយើងឃើញមានការរៀបចំបាទគ្រប់ផ្នែកគ្រប់វិស័យទាំងអស់គឺជាក្បួនបាទឈរជាជួរបាទមានគេថាក្បាច់ក្បោមានការរៀបចំមើលទៅគឺថាល្អមែនទែនហើយនៅក្នុងនោះគឺរូបភាពបង្ហាញអំពីសក្តានុពលផ្នែកយោធារបស់មហាយចិនផងដែលមានតាំងពីប៉ារម៉ាណូបាទគ្រាប់រ៉ូកែតបាទគ្រាប់កំភ្លើងទំនើបទំនើបនិងមានការបង្ហាញនៅយន្តចម្បាំងរបស់ចិនក៏ដូចជាយន្តហោះប្រភេទផ្ទុកគ្រាប់បាទយន្តហោះទម្លាក់គ្រាប់ធុនធំរថពាសដែកបាទរថក្រោះជាច្រើនបាទនៅក្នុងទីលាននៃការប្រកួតនៅឯធានអាមៀននេះអរគុណច្រើនចាស់ចឹងជាមួយនឹងហៅថាការធ្វើនៅទីវាក៏ដូចជារំលឹកដល់ខួបទី70ឆ្នាំតាំងពីថ្ងៃទី1តុលា1949មកដល់2019គឺ70ឆ្នាំហើយជាមួយនឹងតកតងទៅនឹងគេហៅថាតាំងពីការចាប់ផ្ដើមរហូតមកដល់ពេលនេះគឺតាំងពីអ្នកដឹកនាំជំនាន់មុនលោកម៉ៅសេតុងហ្មងអញ្ចឹងតកតងនឹងប្រវត្តិហ្នឹងក៏កាលពីលោកម៉ៅសេតុងជាប្រធានាធិបតីចិនក៏ដូចជាមានតំណែងជាមួយនឹងប្រធានរដំសេនុកដែលជាវីរៈបុរសតាវីរៈមហាក្សត្រខ្មែរណាចារហូតមកដល់ឥឡូវនេះហើយឃើញថាប្រទេសចិនលោកកតងគឺជាប្រទេសទី1ហើយដែលមានប្រជាជនច្រើនជាងគេនៅលើពិភពលោកហើយថ្ងៃដែលប្រពខួបទី70យើងឃើញថាមើលទៅគឺមានភាពអកថកហើយដូចជាការបង្ហាញនៅហៅថាសក្តានុពលនៃកម្លាំងទ័ពក៏ដូចជាយុទ្ធសាស្ត្រវិធីសាស្ត្រហើយកម្លាំងសព្វាវុធមើលទៅឃើញថាអស់ចាគេថាមើលទៅគឺខ្លាំងមែនទែនចាហើយក៏មានការខ្មែរយើងក៏មានការទៅរៀនពាក់ទងទៅនឹងវិធីសាស្ត្រយុទ្ធសាស្ត្រពីចិនហ្នឹងគឺមានច្រើនដែរទៅទងទៅនឹងកម្លាំងតបអីផ្សេងផ្សេងណាកន្លងមកហើយណាចាបាទដោយសារតែយើងមានទំនាក់ទំនងល្អរវាងប្រទេសកម្ពុជានិងប្រទេសចិនតាំងតពីយូរលងណាស់មកហើយគឺថាកម្ពុជាតែងតែរក្សានៅទំនាក់ទំនងស្អិតរមួតនិងជិតស្និទ្ធក្នុងនាមជាមហាមិត្តរបស់ចិនដែលតាំងពីជំនាន់ប្រធានាធិបតីចិនមុនមកជាមួយនឹងព្រះមហាក្សត្រព្រះបាទនរោត្តមសេនុព្រះរាជបិតាជាតិកម្ពុជាគឺព្រះអង្គនៅតែរក្សាបាននៅតែតំណងល្អរហូតដល់មកដល់ការរាជវង្សព្រះបាទនរោត្តមសីហមុនីបច្ចុប្បន្នតែព្រះបរមនាថ
ព្រះអង្គតែងតែជាមួយនឹងព្រះមហាក្សត្រីយ៉ានីជាមួយនឹងសម្ដេចម៉ែបាទលោកតែងតែយាងទៅជាទៀងទាត់តែម្ដងទៅពិនិត្យប្រេកសុខភាពរបស់ព្រះអង្គតាមទ្វារនៅឯប្រទេសចិនផងក៏ដូចជាតែងតែជួបពិភាក្សាការងារតាក់ទងទៅនឹងការងារទូតការងារពាណិជ្ជកម្មលក្ខណៈជាមួយនឹងប្រមុខដឹកនាំចិនក៏ដូចជាប្រមុខដឹកនាំខ្មែរយើងដែលមានសម្ដេចតេជោនិងថ្នាក់ដឹកនាំរបស់កម្ពុជាជាច្រើនទៀតដែលតែងតែមានទំនាក់ទំនងល្អស្អិតរមួតជាមួយនឹងថ្នាក់ដឹកនាំចិនដើម្បីជាធ្លុងមួយនៅក្នុងការដើរទៅរកគោលនយោបាយចិនតែមួយហើយគង្គូលនយោបាយគេថាគោលការណ៍រួមគ្នាបាទដើម្បីសេដ្ឋកិច្ចដើម្បីពាណិជ្ជកម្មហើយនឹងសក្តានុពលផ្នែកយោធាផងបាទចា៎ហើយនេះក៏បដោតទៅលើសេដ្ឋកិច្ចតេតងទៅនឹងតំបន់នៅអាស៊ីចា៎ដែរអាស៊ីគឺមានចិនដែលជាប្រទេសមួយធំជាងគេហើយគេទៅទៅនឹងសេដ្ឋកិច្ចក៏ជារៀបច្បងដែរចា៎ដើម្បីឲ្យប្រទេសជាច្រើននៅក្នុងប្លុកអាស៊ីហ្នឹងគឺបានតេតងទៅនឹងបន្ទាត់តែមួយដែលជាការក្រងរបស់អាស៊ានផ្ទាល់តែម្ដង